ជាកិច្ចចាប់ដើមនាងខ្ញុំសូមគោរពទៅដល់លោកគ្រូអ្នកគ្រូអ្នកអាណាព្យាបាលសិស្សនិងមិត្តភក្តិទាំងអស់គ្នានាងខ្ញុំមានឈ្មោះថាកងសុផាវីខ្ញុំរៀននៅថ្នាក់ទី4កជាមួយអ្នកគ្រូជាមៃលៀងនៃសាលារៀនខេមប្រៃសាខាសិបោថ្ងៃនេះដែរនាងខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយជាខ្លាំងដើម្បីមកទីនេះមកអានអត្ថបទមួយដែលមានចំណងជើងថារឿងកុមារចៃព្រះសំសូមកុំអាយខាត់ពេលវេលាយូរចូលរួមមកស្ដាប់នាងខ្ញុំអានអត្ថបទនេះទាំងអស់គ្នារឿងកុមារចៃព្រះសំវេលារសៀលនៃថ្ងៃអាទិត្យមួយកុមារីកន្ធាបានលឺអាពាលព្រុសវោះនាងដឹងច្បាស់ថាមានភ្ញៀវមករកនៅខាងក្រៅកន្ធាប្រញាប់ចាប់ឆ្កែចងរួចដើរទៅបាក់ទ្វារពេលនោះបុរសចំណាស់ម្នាក់សួរកុនធាមុនពុកម៉ែរបស់ក្មួយនៅឬទេកុនធាលើកដៃសំពះគាត់ព្រមទាំងឆ្លើយដោយទន់ភ្លន់ចាស់លោកអ៊ំម៉ែខ្ញុំនៅក្នុងផ្ទះបាយចំណែកពុកកំពុងធ្វើរបងពាត់ចំការខាងក្រោយសូមលោកអ៊ំអញ្ជើញចូលទៅក្នុងផ្ទះសិនខ្ញុំនឹងជម្រាបគាត់កុនធានាំភៀវអង្គុយកន្លែងដល់គួរសមរួចនាងដើរទៅចាក់ទឹកមួយកែវយកមកជូនភៀវនិងនិយាយដោយទឹកមុខញញឹមលោកអ៊ំអញ្ជើញពិសាទឹកភៀវនោះតបវិញអរគុណក្មួយបន្ទាប់មកកុនធាថយទៅជម្រាបឪពុកម្ដាយពេលឪពុកម្ដាយកំពុងនិយាយសន្ទនាជាមួយភៀវប្អូនប្រុសនាងម្នាក់រត់វង់បំរុងទៅរកឪពុកម្ដាយស្រាប់តែឃើញឪពុកម្ដាយមានភៀវក៏អោនក្បាលគោរពបន្តិចរួចត្រឡប់ថយក្រោយវិញគុនធាទៅចិត្តនិយាយខ្សឹបប្រាប់អូនអូនឯងកុំរត់កាត់មកភៀវឬទៅរំខានពុកម៉ែមិនគួរសមទេពេលភៀវត្រឡប់ទៅផ្ទះវិញឪពុកម្ដាយគុនធាសរសើរកូនស្រីដោយពេញចិត្តកូនចេះគួរសមចំពោះភៀវណាស់ចូលកូនរក្សាការគួរសមចំពោះអ្នកដទៃឲ្យបានជាប់ជានិច្ចជាចុងបញ្ចប់នាងខ្ញុំសូមអរគុណលោកគ្រូអ្នកគ្រូអ្នកអាណាព្យាបាលសិស្សនិងមិត្តភក្តិទាំងអស់គ្នាដែលបានចំណាយពេលដ៏មានតម្លៃមកស្ដាប់នាងខ្ញុំអានអត្ថបទនេះពីដើមរហូតដល់ទីបានចប់សូមអរគុណសូមជម្រាបលា